បាទសួស្តីអរគុណណាបាទឥឡូវដែរបាទមានជាមួយនឹងពីតង់ក្លាស់សុតបីអរគុណណាបាទម៉ៃធីធូបាទឡានស្អាតហើយមិនសិនធំប្រអប់ទូអរគុណណាបាទសិនធំប្រអប់ទូជួនធូថ្លៃទេអរគុណណាបាទលុយជួនធូថ្លៃមែនតើបាទឡានស្អាតហើយអរគុណណាបាទក៏មានស៊ីនក៏មានអត់មានពុកអត់មានច្រាស់ទេធានាអីមិនសិនប្រប់លេខអមបាទជាមួយនឹងត្រង់អីបាញ់ខាងខាងអាក្រោយនេះនៅក្នុងស៊ីនបងអូនយើងបាទ ឡានស្អាតផងណាបាទឡានស្អាតតែម្ដងបាទនៅទិញទៅបាទយកទៅប្រើប្រាស់តែម្ដងផងណាបាទនៅទិញទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានបើជានេះដែរបាទអត់មានចាប់បញ្ហាពុកច្រៃអីទេផងណាបាទអត់ពុកអត់ច្រៃផងណាបាទបាទអីហ្នឹងហើយជាមួយនឹងកង់អីថ្មីថ្មីផងណាបាទឡានដឹករោងចក្របាទសម្រាប់បងប្អូនបាទដែលមានអំណងចង់ទិញបាទ ជាមួយនឹងឡានបើជានេះបាទយកទៅប្រើប្រាស់បាទយកទៅដឹកក្នុងចាក់អីបាទយកទៅប្រកបជាកម្មវិធីផ្សេងៗបាទគឺมันខំនងឡាយបាទជាមួយនឹងឡានបើជានេះដែរបាទជួនទូថ្លៃមែនតើផងណាបាទលុយជួនទូថ្លៃទេបាទឡានស្អាតតែម្ដងហ្នឹងឯងឃើញឯងណាអែមតែម្ដងបាទបងប្អូនណាបាទទិញព្រមព្រៀងតែម្ដងកង់ថ្មីថ្មីផងណាបាទកង់ថ្មីថ្មីបាទជួនទូថ្លៃមែនតើផងណាបាទលុយជួនទូថ្លៃទេបាទ បិទដេប្នំពេញ02-03បាទឈៀបពីរពាន់ភួយពីរសូនបីពាន់ប្រាំពាន់ភួយមួយបាទបងប្អូនឃើញចាក់ស្ដែងហើយហ្នឹងហើយបាទសិនស្ងួតបងប្អូនណាបាទធានាអីមិនសិនស្ងួតសិនប្រប់លេខអែមបាទមិនសិនស្ងួតយកទៅដឹកទាំងម្ដងបាទលេងខាងខ្យល់ហើយទៀតបងប្អូនណាបាទលេងខាងខ្យល់ហើយទៀតបាទជាមួយនឹងឡានបើជានេះដែរបាទ ក្នុងឡានហ្នឹងឯងក្នុងឡានដែរបងប្អូនឃើញចាក់ស្ដែងហើយសិនចាក់នៅបាទសិនប្រអប់លេខអែមបើចាំធ្វើចិត្តទេបាទជាមួយនឹងឡានបើជានេះដែរបាទតែងព្រមព្រៀងបងប្អូនណាបាទតែងព្រមព្រៀងដូចជូនទូថ្លៃមែនតើបងប្អូនណាបាទលេងខាងខ្យល់ហើយទៀតបងប្អូនណាបាទមិនសិនប្រអប់លេខឯងស្ងួតបងប្អូនឃើញចាក់ស្ដែងហើយហ្នឹងឯងតែទៅនៅយកទៅប្រើប្រាស់ទេបាទជាមួយនឹងឡានបើយើងនេះបាទ ទិញព្រមព្រៀងបាទលុយជូនធូធូទេបងប្អូនណាបាទលុយជូនធូធូទេបាទរួនឡើងកញ្ញាប់ឡើងបាទចំនួនគឺមានកំណត់បាទប្រភេទឡានស្អាតបងប្អូនណា03ឡានមកពីកូរ៉េ original កង់ថ្មីថ្មីឡានដឹករោងចក្របងប្អូនដែលមានបំណងចង់ទិញបាទយកទៅប្រើប្រាស់បាទគឺមិនខំម្ដងឡើយបាទជាមួយនឹងឡានមួយជានេះដែរបាទលុយជូនធូធូលុយជូនថោកថោកទេបងប្អូនណាបាទចង់បានអាចតំណងបានជាមួយលេខខ្ញុំនឹងត្រង់ជើងពី 2000 បាទ តរណាទៀតបងប្អូនណាបាទពេលឡានស្អាតតែម្ដងបាទពេលឡានខ្ជូតតែម្ដងបាទទិញព្រមព្រៀងបងប្អូនណាបាទទិញព្រមព្រៀងជាមួយនឹងឡានមួយនេះដែរបាទទៅជូនទូថ្លៃទេបាទតម្លៃថោកថោកបាទតម្លៃធូធូទេបាទតម្លៃក្នុងចំណងជើងក្រុមវីដេអូបងប្អូនកំពុងទទួលស្នាក្នុងតែម្ដងបាទចង់បានអាចចំណែកត្រង់មកបងប្អូនណាបាទ បានអាចណែនាំត្រង់បានបាទឡានស្អាតតែម្ដងបាទជាមួយនឹងឡានមួយនេះដែរសូន3អង្គប៉ុណ្ណាបាទសូន3មកទី2ដល់ឡានដឹករោងចក្របាទឡានស្អាតទស្សនាមកជុំបាទជាមួយនឹងឡានមួយនេះដែរបាទរណាទៀតផងណាបាទរណាទៀតជាមួយនឹងឡានមួយនេះបាទលោកជូនទូថ្លៃមែនតើបាទឡានស្អាតតែម្ដងក្នុងកាប៊ីននេះស្អាតភ្លឹងតែម្ដងបាទយកទៅបាយៀបចំធ្វើថែមថយតិចទេបាទតែងព្រៀងប្រាប់ព្រៀងតែម្ដង ទនាមសិនប្រអប់លេខអែមបងប្អូនណាបាទសិនអត់ហុយអត់ហើយទេបងប្អូនណាបាទសិនអត់ហុយអត់ហើយទេបាទសិនឆេះល្អបាទជាមួយនឹងប្រាំងខ្យល់ហើយប៊ីនស៊ីនបាទក៏ប៊ីនអីហ្នឹងមានពុកអត់មានច្រៃទេបាទធានាមរយពីរយបងប្អូនណាបាទខាងក្នុងអីស្អាតបងប្អូនណាក្នុងអីស្អាតអាយសាគ្រប់អស់តែងព្រៀងប្រាប់ព្រៀងបាទបានអីអាចតំណងបាន មួយលើកជុំក្នុងចំណងជើងពុនណាបាទតាំងពីប្រព័ន្ធតែម្ដងបាទហើយអរគុណច្រើនបងប្អូនគ្នាបាទតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសិនប្រអប់លេងពុនណាបាទសិនប្រអប់លេងហ្នឹងហើយបងប្អូនឃើញហ្នឹងហើយមកបាទកាប៊ីននេះស្អាតណាស់ពុនណាបាទអរគុណពុកអត់មានច្រៃទេបាទកាប៊ីនហ្នឹងហើយចៃញ៉ាញ់តែម្ដងបាទបាទកាប៊ីនរបស់ពុនយើងអត់មានពុកអត់មានច្រៃទេបាទ ហើយអរគុណច្រើនបងប្អូនអរគុណណាបាទបាយបាយអរគុណជួយ subscribe like ផងដែរ share មួយមកដើម្បីទទួលបានព័ត៌មានថ្មីបាទបងប្អូនយើងបាយបាយអរគុណច្រើនបាទដែលចូលទស្សនាវីដេអូរបស់ខ្ញុំនេះដែរបងប្អូនយើងបាយបាយ